ស៊ុន ចាន់ថុល បញ្ជាក់ថា កន្លែងកែច្នៃយានយន្តខុសច្បាប់ត្រូវបានបិទចោលអស់ហើយបាទលោកទេសរដ្ឋមន្ត្រី ស៊ុន ចាន់ថុល រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ឲ្យដឹងថាកន្លែងកែច្នៃរថយន្តខុសច្បាប់ត្រូវបានបិទចោលអស់ហើយ នៅសល់តែយានដ្ឋានជួសជុលរថយន្តប្រមាណជា 300 តែប៉ុណ្ណោះ បាទលោកទេសរដ្ឋមន្ត្រីបានបញ្ជាក់ដូចនេះ ក្នុងសន្និសីទសារព័ត៌មានស្ដីពីវឌ្ឍនភាពនៃការអនុវត្តវិធានការគ្រប់គ្រងទប់ស្កាត់យានដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់កាលពីព្រឹកថ្ងៃទី 1 ខែតុលា ឆ្នាំ 2021 នេះគេនៅចាំបានថាកាលពីដើមឆ្នាំ 2018 សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញបទបញ្ជាដាច់ណាត់បាទ ឲ្យលុបបំបាត់រថយន្តកែច្នៃខុសបច្ចេកទេសធ្វើចរាចរណ៍នៅលើដងវិថីបាទបន្ទាប់ពីបទបញ្ជានោះអាជ្ញាធរពាក់ព័ន្ធទាំងអស់បាទទាំងថ្នាក់ជាតិនិងខេត្តបានរត់រះចាត់វិធានការទៅលើរថយន្តតត្រង់បាទឬក៏រថយន្តដែលកែច្នៃខុសលក្ខណៈបច្ចេកទេសបាទក្រៅ តែពីចាត់វិធានការចំពោះរថយន្តដែលកែច្នៃហើយនោះក្រសួងសាធារណការនិងដឹកជញ្ជូនរួមជាមួយនឹងអាជ្ញាធរពាក់ព័ន្ធក៏បានចុះបិទទីតាំងកែច្នៃរថយន្តខុសច្បាប់ផងដែរបាទ បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមជូនពរពុកម៉ែបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អជៀសផុតពីជំងឺកាចឆាវ COVID-19 ទាំងអស់គ្នាផងដែរបាទ